ជានៅក្នុងវិស័យពាណិជ្ជកម្មនេះដែរគឺជញ្ជីងពាណិជ្ជកម្មប្រ៊ុយណេគេថាជាជញ្ជីងពាណិជ្ជកម្មប្រទេសមួយដែលមានស្ថានភាពល្អប្រសើរដោយសារអីដោយសារថាពាណិជ្ជកម្មរបស់គេគឺទទួលបានចំណេញច្រើននាំចូលតិចជាងនាំចេញអ្វីដែលសំខាន់គឺជួយពង្រឹងសេដ្ឋកិច្ចហើយនឹងជួយឲ្យជីវភាពជារៀងនឹងបានធូរស្បើយដែលទៅបែកលើវិស័យនឹងដែរអញ្ចឹងបើយើងក្រឡេកទៅមើលវិស័យគមនាគមន៍ហើយនឹងការដឹកជញ្ជូនម្ដងវិញនៅក្នុងពាណិជ្ជកម្មនេះយើងមានអាកាសយានពីរកន្លែងមានផ្លូវថ្នល់ហើយផ្លូវថ្នល់គេមានប្រវែង3650គីឡូម៉ែត្រផ្លូវទឹកមានប្រវែងប្រមាណ209គីឡូម៉ែត្របើយើងមើលទៅកំពង់ផែមាន3ទេគឺលួយមុតហើយម៉ៅអារ៉ានិងសេរីអានេះគឺជាឈ្មោះកំពង់ផែគោលរបស់ប្រទេសគេណាហើយបើយើងមើលទៅលើកំពង់មហោអូស្មានដោយសារប្រទេសនេះគឺការនាំចេញប្រេងកាតអូស្មានអញ្ចឹងកំពង់របស់មហោអូស្មានគេមានប្រវែងប្រមាណ672គីឡូម៉ែត្រហើយកំពង់មហោប្រេងកាតមានប្រវែង463គីឡូម៉ែត្រនេះបើយើងគិតទៅលើត្រឹមឆ្នាំ2007អញ្ចឹងប្រទេសដ៏តូចមួយនេះគឺអនុគ្រោះច្រើនគ្រោះច្រើនដល់ច្រើនដល់ការដឹកជញ្ជូនតាមផ្លូវអាកាសផ្លូវសមុទ្រនិងផ្លូវថ្នល់ផ្លូវថ្នល់នៅព្រួយនេះទទួលបានការលូតលាស់ខ្លាំងហើយកំពង់ផែហ្នឹងក៏កំពង់ផែសមុទ្រហ្នឹងមានមួយនៅអាមូរ៉ាស្ថានភាពមានញឹកដូចថានៅក្នុងកំណោ3ហ្នឹងមានតែមួយហ្នឹងគឺមានញឹកខ្លាំងជាងគេក្នុងការដឹកនាំផលិតផលប្រេងចេញចូលហើយដោយសារតែសង្គមសេដ្ឋកិច្ចប្រ៊ុយណេមានការមានប្រវត្តិអភិវឌ្ឍខ្ពស់ជាមួយនឹង GDP ម្នាក់ម្នាក់គឺ GDP ប្រទេសគេគឺមាន15,000ដុល្លារក្នុងម្នាក់ GDP គេនេះបើគេមើលត្រឹមឆ្នាំ2007ទេហើយបើយើងមើលទៅលើវិស័យទេសចរវិញបើន័យថាក៏ដូចគេមានចំណូលចូលរត់ក្រាស់ក្រាស់ដែរគេមិនកំណត់ថាយ៉ាងម៉េចទេបើន័យតែសំខាន់គឺមានសារៈសំខាន់សម្រាប់សេដ្ឋកិច្ចគេដែរចា៎ជាងកន្លែងទៅចំណុចទី4គឺការរៀបចំសេដ្ឋកិច្ចក្នុងវិស័យសេដ្ឋកិច្ចនេះព្រួយណេគេបានជាចាត់ទុកថាជាប្រទេសមួយដែលមានមហាសេដ្ឋីសេដ្ឋកិច្ចដែលមានប្រាក់ច្រើនជាងគេក្នុងពិភពលោកប្រាក់ច្រើនជាងគេក្នុងពិភពលោកស្ដេចសម្រាប់ស្ដេចព្រំណែហើយព្រះអង្គបានចំណាយទៅលើវិស័យយោធាស្ថាកាសយានថៃកសាងវិហារឥស្លាមរាជវាំងដោយសារថាព្រំគឺជាឥស្លាមសាសនិកហ្នឹងគឺគាត់អភិវឌ្ឍទៅលើផ្នែកវិហារឥស្លាមសង្គមប្រ៊ុយណេគឺមានការរីកចម្រើនខ្លាំងនៅលើផ្នែកលើកតាសំខាន់ដូចជាដោយសារថាប្រទេសហ្នឹងគឺគាត់សម្បូរធនធានធម្មជាតិបាទពេលដែលគាត់សម្បូរធនធានធម្មជាតិជាងជាប្រភពមួយធម្មពលមួយដែលជាពិសេសប្រភពធម្មពលមួយភាគធំមាននៅតាមសមុទ្រមានអ្វីដែលសំខាន់គឺប្រេងកាតតែម្ដងគាត់សម្បូរប្រេងកាតហើយនឹងឧស្ម័នធម្មជាតិហើយកត្តាដែលសំខាន់មួយគឺដែលធ្វើឲ្យសេដ្ឋកិច្ចសង្គមរបស់ប្រ៊ុយណេរីចម្រើនហ្នឹងខ្លាំងហ្នឹងដោយសារកត្តាសន្តិសុខប្រទេសគេមានសន្តិសុខពេញលេញអត់មានបញ្ហាអីផ្សេងទេអញ្ចឹងទៅធ្វើឲ្យគេហ្នឹងមានការរីចម្រើនមានអញ្ចឹងកត្តាចម្បងមួយពីរហ្នឹងដែលធ្វើឲ្យសេដ្ឋកិច្ចប្រ៊ុយណេមានការរីចម្រើនខ្លាំងចា៎នេះគឺជាកិច្ចការផ្ទះគឺខ្ញុំមានសំណួរពីសំណួរដែលបងត្រូវធ្វើបន្តដែលអ្នកខ្លះទៅមេរៀនម៉ោងទី2ទីម៉ោងដំបូងរបស់យើងមិនបានធ្វើហើយផងដល់ខ្ញុំថែមអស់មួយទៀតហើយស្វាគមន៍ទាំងអស់គ្នាផងក៏អានេះសំណួរបន្ថែមទៀតដែរបើអ្នកអត់ធ្វើអាមុនចឹងសំណួរចេះតែកោទៅហើយនេះគឺមេដឹកនាំប្រុយណេអនុវត្តអ្វីខ្លះដើម្បីដំណើរការសេដ្ឋកិច្ចនឹងបានល្អហើយបាននិយាយថានៅសង្គមប្រ៊ុយណេមានការប្រកាន់ពុទ្ធសាសន៍ចានេះគឺជាសំណួរដែលបងប្អូនត្រូវស្រាវជ្រាវឆ្លើយដើម្បីបញ្ចប់មេរៀនរបស់យើងនេះគឺកិច្ចការផ្ទះសាមុនចាអានេះក៏មានអ្នកខ្លះអត់ធ្វើដែរចាំអ្នកដែលអត់ធ្វើសូមធ្វើឡើងវិញផង